តោះឥឡូវអឺអឺមើលពីរបៀបអឺ block VPN ណានៅពេលដែលអត់មាន VPN connect VPN អ៊ីនធឺណិតអត់ដើរអញ្ចឹងអឺដំបូងយើងចូល VPN មករួចទៅយើង log in account VPN យើងចូល log in ហើយយើងត្រូវ connect VPN យើងឧទាហរណ៍ថាយើងចង់ទៅអឺរដ្ឋណានៅប្រទេសអាមេរិកអញ្ចឹងយើងចូលកន្លែងនេះមករួចយករួចទៅយកនេះកន្លែង setting ហ្នឹងមកយក setting យកពាក្យអឺនេះ auto connect auto connect ទៅរួចទៅពេលដែលយើងអត់ទាន់ connect វាដាក់កន្លែង off នេះអញ្ចឹងយើងត្រូវបើកអានេះ always ហ្នឹងមកហើយយើងត្រូវជ្រើសរើសប្រទេសនេះយើងចុចមកយើងជ្រើសរើសយកអាមេរិកពញយាមកអស់មកយកនេះឃើញទេប្រទេសនៅលើអាមេរិកតែពេលមើលអាមេរិកហើយយើងកន្លែងនេះទៀតយើងកំណត់អឺទៅណាបើសិនបើយើងទៅ Seattle Seattle នេះ Washington អានេះ San Francisco អានេះអានេះ Los Angeles California យើងចង់ដាក់ទៅរដ្ឋណាក៏បានដែរស្រេចតែយើងទេ New York ក៏បានអីក៏បានដែរនិយាយទៅសុទ្ធតែអាមេរិកទាំងអស់ទេអញ្ចឹងយើងជ្រើសរើសរដ្ឋដែលយើងពេញចិត្តមកចុចលើវាមកគ្រីសលើវាអញ្ចឹងមកហ្នឹងហើយហើយបន្ទាប់មកទៀតអាហ្នឹងយើង connect ហើយហើយចាប់ដើម block connect នៅពេលដែលវាអត់ connect VPN កុំឲ្យអ៊ីនធឺណិតដែរយើងចូលកន្លែងនេះចូលកន្លែងនេះមក kill switch នេះមកហើយយើងចូលអានេះមកចូលហ្នឹងហើយនេះមកនេះចូលហ្នឹងមករួចចុចឲ្យកន្លែងសញ្ញាឧទាននេះមកចុចសញ្ញាឧទាននេះអានេះបើកទាំងអស់ត្រូវបើកទាំងអស់បើសិនបើយើងអត់ដឹងថាចូលកន្លែងអឺហ្នឹងទេយើងចូលវិធីមួយទៀតចូលចូលក្នុង setting យើងនេះចូល setting នេះមករួចទៅយកពាក្យ connect and sharing យកហ្នឹងមកវាមានកន្លែងនេះនេះ VPN នេះទៅ VPN ហ្នឹង OK មានដូចគ្នាហើយយើង block connect នៅពេលដែលវាអត់ connect ជាមួយ VPN វាអត់ដើរទេអ៊ីនធឺណិតអានេះរបៀប block connect នៅលើ VPN ហើយបន្តមកទៀតអឺ fake GPS នេះយើងត្រូវដូរ GPS ទៅអាមេរិកដែរអញ្ចឹងមុននឹង set GPS បានយើងត្រូវទៅចុចអឺ build នៅក្នុង setting សិននៃ setting ចុចវាមកនេះហើយយើងយកកន្លែងបើ phone បើ phone ហ្នឹងមកចុចលើវាមកហើយយើងត្រូវមើលអឺកន្លែងនេះ Android ហ្នឹងអត់ឃើញទេឈប់រកមើលសិននេះចូលកន្លែង version ហ្នឹងមកអូយនេះយកពាក្យ build number ចុចលើហ្នឹងមកញាប់ញាប់មកតើតើវាចេញអានេះអា development នេះតែហ្នឹងមកយើងចូលទៅរកវាទៀតចូលទៅរកវាហ្នឹងចូលក្នុងនេះមកនេះចូលក្នុងហ្នឹងរួចអូនឡើងលើនេះ development ចុចហ្នឹងមកហើយរុញឡើងលើទៀតនេះយកពាក្យ set select mockup location app ចុចមករួចទៅយើងយកពាក្យ fake GPS ហ្នឹងហើយចុចប៉ុណ្ណឹងហើយយើងថយវិញមកថយវិញយើងចូលនេះចូល fake GPS ដើម្បីកំណត់ទីតាំងឲ្យវាណាដល់ណាចុចមកនេះពហមវាមកនេះមកទៀតថាយើងនៅនៅខាង Washington ឬក៏នៅខាងអីគេអឺ California នៅ California Los Angeles ចង់នៅ New York New York ម្ដុំនេះនេះ New York អាហ្នឹងយើងនេះមកឥឡូវខ្ញុំនៅ Washington ដាក់នៅ Washington គេវាចឹងមកនេះដាក់ចឹងមករួចយើងចុចនេះអាសញ្ញាសញ្ញានេះហ្នឹងចុចប៉តមកហើយចាប់តាមចូលទៅមើល map យើងតើវារត់ទៅគោលដៅដែលយើងកំណត់នឹងនៅ ទៅហើយហើយនៅពេលដែលជួនកាលវាលោតម្ដងខ្មែរម្ដងអាមេរិកអាហ្នឹងក៏មានវិធីបិទវាដែរឥឡូវចាំមើលវីដេអូក្រោយចាំតទៀត។